ខ្វល់ថាអ្នកដតីគិតបែបណាអំពីអតីតកាលរបស់អ្នកព្រោះអ្នកមិនមែនដូចពីមុននោះទេអ្នកកំពុងតែព្យាយាមដុសខាត់កែខៃខ្លួនឯងឲ្យកាន់តែល្អប្រសើរអ្នកកំពុងចាប់ផ្ដើមសាជាថ្មីដែលនេះគឺជាហេតុផលដែលអ្នកគួរសាទរខ្លួនឯងទោះអ្នកមិនអាចផ្លាស់ប្ដូរអតីតកាលបានក៏ពិតមែនចូលចាំថាអ្នកនៅតែអាចផ្លាស់ប្ដូរបច្ចុប្បន្នរបស់អ្នកបានអនាគតដ៏ស្រស់បំព្រងកំពុងរង់ចាំអ្នកថាតើវាអាចទៅរួចឬក៏អត់គឺស្ថិតនៅត្រង់ការប្រើប្រាស់ពេលវេលារបស់អ្នកក្នុងពេលឥឡូវនេះដូច្នេះចូលអ្នកព្យាយាមធ្វើវាឲ្យបានល្អកុំចំណាយពេលសោកសៅនឹងអ្វីដែលបានកន្លងផុសព្រោះវាមិនបានជួយអ្វីដល់អ្នកឡើយចូលចាំថាគ្មាននរណាម្នាក់អាចជួយអ្នកគ្រប់ពេលក្រៅពីអ្នកខ្លួនឯងនោះទេ។